makan channel video tip. Hai video banyak yang mengenai ompi របៀប នៃ ការ reset password នៅ លើ laptop ក៏ ដូច ជា desktop របស់ បងប្អូន ផង ដែរ បងប្អូន មួយ ចំនួន គាត់ អើយ បាន ភ្លេច នៅ password របស់ គាត់ សម្រាប់ ការ login ចូល computer ហើយ មួយ វិញ ទៀត ពេល ខ្លះ គឺ គាត់ មិន បាន ចង ចាំ នៅ password របស់ គាត់ តែ ម្ដង អូខេ ឥឡូវ នេះ ខ្ញុំ មក ធ្វើ ការ បង្ហាញ តែ ម្ដង ដើម្បី បងប្អូន អើយ តាម តាម ជំនួយ ខ្ញុំ បាទ ថា តើ យើង គួរ ធ្វើ របៀប ម៉េច ដើម្បី ដោះ ស្រាយ បញ្ហា នេះ បាទ 3 អូខេ ឥឡូវ ខ្ញុំ បាន ភ្លេច password របស់ ខ្ញុំ ថា ខ្ញុំ ធ្វើ ការ login មិន ចូល តែ ម្ដង អូខេ ខ្ញុំ អូខេ យើង មើល អស់ គ្នា ឥឡូវ នេះ ខ្ញុំ ធ្វើ ការ វៃ password ជា ច្រើន ដង ប៉ុន្តែ វា មិន ធ្វើ ការ បាន ជោគ ជ័យ នៅ ទេ ឥឡូវ ខ្ញុំ ម្ដង ទៀត អូខេ ឥឡូវ នេះ គឺ វា មិន អាច ចូល បាន ទេ អូខេ ដំណោះ ស្រាយ គឺ ខ្ញុំ នឹង បង្ហាញ បងប្អូន តែ ម្ដង អូខេ ដំបូង បងប្អូន ត្រូវ ធ្វើ ការ អើយ ចុច ទៅ លើ power button ឡើង នេះ ដើម្បី យើង ធ្វើ ការ reboot នៅ password នោះ តែ ម្ដង ការ ចុច របស់ យើង គឺ យើង ត្រូវ ចូល ទៅ កាន់ នៅ BIOS របស់ Windows អូខេ ឥឡូវ ខ្ញុំ ចុច restart មួយ អូខេ restart anyway អូខេ ឥឡូវ សូម រង់ចាំ អ្នក គ្នា បន្តិច ហើយ computer របស់ ខ្ញុំ គឺ កំពុង តែ ធ្វើ ការ restart អូខេ បន្ទាប់ មក ខ្ញុំ នឹង ធ្វើ ការ ចុច F2 ដើម្បី ធ្វើ ការ boot Windows ខ្ញុំ ចុច F2 F2 អូខេ នេះ គឺ ជា ទម្រង់ boot របស់ Windows តែ ម្ដង ឥឡូវ នេះ ខ្ញុំ នឹង ធ្វើ ការ ជ្រើសរើស នៅ flash drive របស់ ខ្ញុំ ដោយ ខ្ញុំ ធ្វើ ការ ដោត ភ្ជាប់ នៅ ជាមួយ flash drive តែ ម្ដង បាទ បងប្អូន អាច ប្រើ ប្រាស់ តាម រយៈ flash drive boot ក៏ បាន ឬ ក៏ យើង ប្រើ តាម រយៈ CD ROM ក៏ បាន អូខេ ឥឡូវ នេះ ខ្ញុំ នឹង ធ្វើ ការ ជ្រើសរើស យក boot អូខេ boot secure បន្ទាប់ មក ខ្ញុំ នឹង click ទៅ លើ flash drive របស់ យើង ហើយ ខ្ញុំ ចុច សញ្ញា ព្រួយ នេះ ដើម្បី បញ្ជូន វា ទៅ ខាង លើ ផ្នែក ខាង លើ បាន បន្ទាប់ ទៀត យើង ធ្វើ ការ apply អូខេ ឥឡូវ យើង គ្រីស មួយ មក ដើម្បី ធ្វើ ការ save តែ ម្ដង អូខេ ខ្ញុំ ធ្វើ ការ ចុច exit ដើម្បី ធ្វើ ការ save តែ ម្ដង អូខេ ឥឡូវ ខ្ញុំ ធ្វើ ការ ចុច F12 ដើម្បី boot ទៅ កាន់ window តែ ម្ដង F12 បាន យើង រង់ ចាំ បន្តិច មក បាទ ឥឡូវ វា កំពុង ដំណើរ ការ យើង ធ្វើ ការ ចុច F12 អូខេ ឥឡូវ window កំពុង តែ preparing អូខេ ឥឡូវ នេះ យើង វា នឹង សរ អំពី តាក់ទង ទៅ នឹង flash drive ក៏ ដូច ជា CD ROM ផង ដែរ ដោយ សារ ខ្ញុំ ប្រើ boot ជាមួយ នឹង flash អញ្ចឹង ហើយ ខ្ញុំ ត្រូវ ការ រើស option flash ដូច គ្នា ដោយ សារ ប្រភេទ របស់ ខ្ញុំ modern model trend scan អញ្ចឹង វា នឹង សរ model trend scan ដូច គ្នា ខ្ញុំ ធ្វើ ការ press enter ដើម្បី ធ្វើ ការ boot ចូល ទៅ កាន់ window តែ ម្ដង បន្ទាប់ មក ទៀត ខ្ញុំ ធ្វើ ការ ជ្រើសរើស នៅ ពាក្យ មួយ នេះ ដែល មាន ឈ្មោះ ថា LASAF Live CD គឺ ជា file មួយ សម្រាប់ ធ្វើ ការ boot ផ្ដាច់ នៅ password ដែល យើង បាន ចូល ពី មុន ក៏ ដូច ជា ដែល បងប្អូន click កាល ពី មុន អូខេ ឥឡូវ ខ្ញុំ ចុច enter មក វា នឹង ធ្វើ ការ boot ទៅ កាន់ window តែ ម្ដង អូខេ យើង រង់ ចាំ ទាំង អស់ គ្នា បន្តិច វា នឹង ឲ្យ យើង ឃើញ ពី interface អូខេ វា កំពុង តែ start up នៅ ជាមួយ នឹង window អូខេ ដល់ ចំណុច នេះ គឺ វា បង្ហាញ នៅ interface សម្រាប់ ឲ្យ យើង ធ្វើ ការ reset នៅ password អូខេ បន្ទាប់ មក យើង នឹង ធ្វើ ចុច button បន្ត ទៀត ដើម្បី ធ្វើ ការ reset គឺ ខ្ញុំ ជ្រើសរើស យក នៅ button next បន្ទាប់ ទៀត ខ្ញុំ ធ្វើ ការ នេះ គឺ ជា show អំពី តាក់ទង ទៅ នឹង Microsoft Windows ដែល យើង បាន install Windows របស់ ខ្ញុំ គឺ Windows 64 bit edition បន្ទាប់ មក ទៀត ខ្ញុំ នឹង ធ្វើ ការ នេះ បន្ត ទៀត ដើម្បី ធ្វើ ការ reset តែ ម្ដង អូខេ ខ្ញុំ នឹង ជ្រើសរើស ត្រង់ ចំណុច នេះ វា មាន ចំនួន 3 option នេះ វា មាន password សម្រាប់ យើង មាន clear password បន្ទាប់ មក ទៀត យើង មាន reset administrator ឬ ក៏ password ផ្សេងៗ តែ អ្វី ដែល ខ្ញុំ នឹង បង្ហាញ បងប្អូន នោះ គឺ ខ្ញុំ ជ្រើសរើស យក នៅ ផ្នែក ខាង លើ
គឺវាធ្វើការបាច់នៅ password របស់យើងដែលជួបកាលមុននឹងដោយស្វ័យប្រវត្តិតែម្ដងអូខេបន្ទាប់ពីនេះខ្ញុំនឹងធ្វើការជ្រើសរើសនៅ username មានន័យថាយើងជ្រើសរើសនៅ username អ្នកដែលប្រើប្រាស់ឧទាហរណ៍ដូចបងប្អូនឈ្មោះសុកឬក៏បងប្អូនមានឈ្មោះសុខាបងប្អូនអាចរើសនៅផ្លិចនៅ username មួយនោះឬក៏ username ណាមួយដែលបងប្អូនធ្វើការចង់ reset នោះអូខេឥឡូវនេះខ្ញុំមើលដូចថា window របស់ខ្ញុំមាន username soda អញ្ចឹងហើយខ្ញុំនឹងធ្វើការចុចទៅលើ username ឈ្មោះ soda នេះហើយបន្តមកទៀតខ្ញុំនឹងធ្វើការចុចnick បន្តទៀតបាទអូខេចំណុចបន្តទៀតខ្ញុំនឹងធ្វើការចុចនៅប៊ូតុងដែលមាន reset/ ជាមួយនឹង unlock អូខេខ្ញុំចុចលើនេះតែម្ដងអូខេឥឡូវយើងទទួលបានជោគជ័យគឺរបស់មានសេចក្ដីថា the password reset successful អូខេឥឡូវខ្ញុំធ្វើការអូខេ and finish អូខេហើយបន្តទៀតខ្ញុំនឹងធ្វើការចុចនៅប៊ូតុងនេះដើម្បីធ្វើការ reboot វាតែម្ដងreboot គឺមានន័យថាយើងចាប់ដោនអូវិនដូរបស់យើងធ្វើការ restart ថ្មីឡើងវិញអូខេបន្តមកទៀតខ្ញុំធ្វើការដក flash ភ្លាមភ្លាមតែម្ដងបាទអូខេយើងចាំមើលបន្តទៀតថាតើនឹងមានអ្វីកើតឡើងគេយើងរងចាំទាំងអស់គ្នាឥឡូវនេះវាកំពុងធ្វើការអីដំណើរការនៅ window អូខេឥឡូវនេះយើងបានហើយផ្ទាំង window ដូចដើមវិញហើយឥឡូវយើងខ្ញុំចុចអី key enter ថាតើវាមានការជាប់ password ដូចមុនដែរឬក៏អត់បាទ sign in អូខេឥឡូវនេះគឺយើងទៅបានជោគជ័យ 100% តែម្ដងទៅលើការ reset window សំទោសទៅលើការ reset password របស់យើងតែម្ដងអរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នាដែលធ្វើការទស្សនានៅវីដេអូរបស់ខ្ញុំឥឡូវនេះដើម្បីបងប្អូនទទួលបាននៅវីដេអូថ្មីៗក៏ដូចជាគំនិតល្អៗបងប្អូនសូមកុំភ្លេចជួយ subscribe ក៏ដូចជាសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗផ្សេងៗអំពី channel របស់យើងខ្ញុំបាទសូមអរគុណ